ហើយទៅវាដាក់បោមសមិញខលគេស្អីដល់ទៀតសមិញបាននិយាយឲ្យចាំពួនអស់ទៀតចូលអានពីពួនចាំទៀតអរិយអ្នកពួនជួបអីយកក្បោបមិនទៅវិញណាខោក្បោបសបាយទៅ USA ហើយដាក់ឆ្នាំរត់ណាបាយមិនអត់ពួនល្អយ៉ាងណាក៏ទៅសុខស្រីពួនអីយឺរត់ទៅសល់មកពេញ300វិញអូមានលុយច្រើនដាក់ទៅមានលុយបានខ្ញុំមានលុយទៅដល់មិញដូចជាប្រហែល1000លុយ5000អីបានមកចាយណាចាយវិញណាទៅសាមញ្ញមកបាក់សង្គូទៅទៅសបសាំងតាមពោឬក៏ធ្វើអីគេមិននេះអត់លុយក្តែមិញបាត់បើមើលផងពេញបីណានេះគាត់តែប្រឹកមិញណាយកចង្កោឲ្យរលែកឃើញបាត់លុយ40000ចឹងមិនទៅយកមកកោចាំថ្ងៃនេះបានហើយអស់ស្បែកខោទៅសរុបផងខោទៅរីផងស្អីដាក់ប៉ៅសោះឆ្លងពីឌីមដាំសើឃើញអ៊ុលត្រាហើយចាញ់បារមីនឹងអ្នកអ៊ុលត្រាត្រាំគេស្យីគីអពយោសិតយោដៃគីឆាលីណាមិតាគីឡាក់តបអពរគរសាប៉ណេះល្អមើលជាងមែននេះអាពុទ្ធនេះចេះស្រីមែននេះចង់ដល់ពីស្កាពីពុញបារិតាវេគីចង់មើលស្កាពីចង់មើលតែជីវិតវាណែនេះអីបងខ្ញុំកាត់ទៀតដឹងទៀតណាខ្ញុំកាត់ទៀតទីតោះទៅសាប់ប្រយដាក់ទៅមកកែមកវិញតែអំទៅទូទៅសពអាយដែលតែស៊ីនៅតែជួជួតែតខោជួជីតែជួទៅជួចៅជីតែអូអីសិអូវ៉ាស់ធក់ទៅដឹងពីញ៉េញ៉េអត់មើលស្វាយស្អែមស្វាយជួទៅណាតែ
สะอาดอย่างนี้